បាទអរគុណបាទលើស្វាគមន៍លើវត្តមានរបស់កញ្ញាបានមកដល់ហើយបាទខ្ញុំបាទសូមជម្រាបសួរបាទកញ្ញាបាទវិទ្យុលីបាទអរគុណណាស់ដែលបានផ្ដល់កិត្តិយសឲ្យចូលរួមនៅក្នុងវេទិកានេះតែម្ដងដោយផ្ដោតជាសំខាន់ទៅលើគុណតម្លៃនៃកិច្ចការមនុស្សធម៌រសារដែលកញ្ញាជាមកនេះធ្វើកិច្ចការមនុស្សធម៌ច្រើនបាទហើយក៏បានដែលទស្សនានៅតំបន់មួយចំនួនពិសេសគឺខេត្តធំៗនៃអង្គរសង្គ្រាមបាទ Firstly, thank you so much for coming onto our program here today. Called the early morning show, and also want to express thank for your coming to Cambodia, doing a lot of charity work for the people of Cambodia. I'm very happy and glad to be here in Cambodia, and thanks Nice TV for having us here so we can share what we are doing here in Cambodia. So I'm very happy to be here. Thank you. ខ្ញុំសប្បាយចិត្តជាទីបំផុតដែលខ្ញុំបានអញ្ជើញមកដល់ចូលរួមនៅក្នុងកម្មវិធីនេះផងហើយចូលរួមនៅក្នុងការធ្វើនៅកិច្ចការមនុស្សធម៌ក៏ដូចគ្នានឹងបំភ្លឺនៅរឿងបរិស្ថាននិងរឿងផ្សេងៗទៀតនៅផ្នែកខាងមនុស្សធម៌បាទអរគុណណាស់បាទសូមអរគុណបាទដោយសារអញ្ចេះដោយសារតែមួយរយៈចុងក្រោយយើងសង្កេតមើលឃើញថាកញ្ញាបានចូលរួមច្រើនចំពោះកិច្ចការមនុស្សធម៌ក៏ដូចជាកិច្ចការផ្សេងទៀតបាទរួមបញ្ចូលទាំងដំណើរកំសាន្តទៅកាន់ខេត្តដទៃរាប់ទាំងសៀមរាបនិងបាត់ដំបងបាទមូលហេតុបាទកញ្ញាចាប់យកគោលដៅកម្ពុជានៃដំណើរទស្សនាចរកំសាន្តរបស់កញ្ញាបាទ I want to ask you a little bit about why you pick Cambodia for visitation on your trip. We know that we have seen you do a lot of charity. We have seen you in Siem Reap. We have seen you in Battambang province celebrating Cambodian New Year's. Why is it? What is it that make you come to Cambodia? First of all, I have a special feeling for Cambodia. I love this country, but mainly because last year in 2017, Cambodia hosted the pageant Miss Global. So I stayed here for 1 month last November. And then we came back because we see a lot of opportunities here in Cambodia to help our people. So Cambodia is the right place to do charity work. We have many places and many people that we can help. នាងខ្ញុំសូមរំលឹកឡើងវិញដែរថាដោយសារថាទី1ខ្ញុំពេញចិត្តប្រជាណាចក្រកម្ពុជាជាទីបំផុតទី2ដោយសារថាការធ្វើបវរកញ្ញាពិភពលោកនៅប្រជាណាចក្រកម្ពុជាជាម្ចាស់ផ្ទះអញ្ចឹងទៅខ្ញុំក៏បានចូលរួមនៅក្នុងកម្មវិធីនេះហើយម្យ៉ាងទៀតយើងក៏បានបកមកវិញជាលើកទី2ណាដើម្បីធ្វើការងារមនុស្សធម៌នៅក្នុងប្រជាណាចក្រកម្ពុជាបាទដោយសារតែនេះជាលើកទី2ហើយដែលកញ្ញាមានវត្តមាននៅក្នុងប្រជាណាចក្រដ៏ស្រស់ស្អាតមួយនេះបាទកញ្ញាកិច្ចការមនុស្សធម៌ដែលកញ្ញាបានធ្វើរយៈពេលប្រហែលសប្តាហ៍ដែលអញ្ជើញមកកាន់ប្រជាណាចក្រមួយនេះបាទកញ្ញាចាប់អារម្មណ៍ទៅលើកិច្ចការអ្វីដែលជាកិច្ចការស្នូលបាទI want to ask you a little bit about the charity work that you have been doing here in Cambodia. What is the main objective that Miss Global as an organization want to promote here in the Kingdom of Cambodia, this beautiful country, Kingdom of Cambodia? Not only here in Cambodia, but all over the world, Miss Global has the aim of promoting female empowerment, the culture, some environment issues. So mainly here in Cambodia, what we are doing, charity work in orphanages, visiting some organizations that help people. So not just here in Cambodia, but all over the world, we want to help. And here in Cambodia, we see a lot of also poverty. So we are also distributing some foods and also school supplies. And so it's amazing to have this opportunity to do this here in Cambodia. ចាខ្ញុំសូមរំលឹកដែរថាស្ថាប័នបវរកញ្ញាពិភពលោករមែងតែងតែចូលរួមផ្នែកខាងមនុស្សធម៌និងការពារបរិស្ថានផងហើយនឹងដើម្បីលើកស្ទួយទៅដល់ស្ត្រីភេទផងអញ្ចឹងនៅក្នុងករណីនេះមិនមែនត្រឹមតែប្រជាណាចក្រកម្ពុជាដ៏ស្រស់ស្អាតនេះទេដែលស្ថាប័ននេះចូលរួមផ្នែកខាងមនុស្សធម៌និងការងារផ្សេងទៀតអញ្ចឹងនៅលើលោកនេះទាំងស្រុងដែលបានចូលរួមអញ្ចឹងហើយបានថាកន្លងមកយើងបានចូលរួមចែកជាសម្ភារៈសាលារៀនសិក្សាដល់សិស្សានុសិស្សចែកជាថវិកាដល់ជនក្រីក្រចែកច្រើនណាស់ដែលបាននាងខ្ញុំបានចូលរួមចា៎
បាទត្រឡប់មកដំណើរកំសាន្តរបស់កញ្ញាផ្ទាល់អំឡុងពេលបុណ្យជាតិដ៏ធំសម្បើមប្រចាំឆ្នាំគេហៅថាពិធីឆ្លងឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីហើយកន្លងមកតាមខ្ញុំដឹងកញ្ញាបានជិះទៅកាន់ខេត្តបាត់ដំបងរួមមួយលើទាំងខេត្តសៀមរាបកញ្ញាចាប់អារម្មណ៍ខ្លាំងទេបាទនៅឆ្នាំនេះពិសេសកញ្ញាធ្វើដំណើរចំពីបុណ្យជាតិនេះបាទ What have interested you on this such a special occasion, which is Cambodian celebrating the Cambodian New Year from the old to a new year, brand new year? We have seen you in Siem Reap, we have seen you in Bat Dambong, you have visiting more area in the country. So what is the most attract to you? First of all, Happy Khmer New Year to all of you, to all Cambodia. Yep. And for me, it's very interesting because we don't have that in my country. I am from Brazil, and right. we don't celebrate the same thing, the same way that you celebrate here. And while I was in Siem Reap, and people was throwing water to everywhere, and this was really funny. So I'm sure that is an amazing time here in Cambodia because a lot of people is happy, all the country is happy. So I'm amazed because I can learn more about your culture. It's the first time I celebrate Khmer New Year, so it's new for me, and it's amazing to be here at this time and share all this happiness with your people. នៅក្នុងអារម្មណ៍របស់ខ្ញុំមានភាពអស្ចារ្យផងមានភាពរំភើបជាទីបំផុតដោយសារថានេះជាលើកទី1ដែលខ្ញុំបានចូលរួមនៅក្នុងពិធីអបអរសាទរដល់ទេវតាឆ្នាំចាស់ចូលឆ្នាំថ្មីរបស់ប្រជាពលរដ្ឋខ្មែរខុសពីអ្វីដែលខ្ញុំទំនៀមទម្លាប់របស់ខ្ញុំនៅក្នុងប្រទេសប្រេស៊ីលដោយសារថាយើងមានទំនៀមទម្លាប់ខុសគ្នាតែខ្ញុំសប្បាយចិត្តហើយខ្ញុំរំភើបជាទីបំផុតដែលខ្ញុំបានចូលរួមនៅក្នុងឱកាសអបអរសាទរដល់ពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងប្រជាណាចក្រកម្ពុជានេះ បាទសូមអរគុណកញ្ញាលើត្រឡប់មកអាននៅមតិយោបល់ដែលផ្ញើចូលមកកម្មវិធីនេះវិញម្ដងថាតើមតិយោបល់ពីសំណាក់ប្រជាពលរដ្ឋលោកមានមតិយោបល់យ៉ាងណាដែលផ្ញើចូលសំណេរនៅដោយសារតែនេះជាវត្តមានដ៏ខ្ពស់ដែលកញ្ញា Barbara Vitorelli បានមានវត្តមាននៅទីនេះស្រាប់ហើយដោយកិច្ចសម្ភារយើងផ្ដល់ជាភាសាជាតិតែម្ដងហើយក៏អរគុណដល់បងរតនៈដែលបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងការបកប្រែផ្ទាល់ក៏ដូចជាជំនួយការផ្ទាល់ក្នុងការនាំដំណើរទស្សនាចររបស់កញ្ញាផ្ទាល់តែម្ដងបាទបាទឥឡូវយើងត្រឡប់មកកិច្ចការសន្ទនាបន្តទៅទៀតបាទកញ្ញាបានរៀនសូត្រអ្វីខ្លះពីវប្បធម៌ដ៏ផូរផង់របស់ជាតិមួយនេះ What have you learned about the culture of the Khmer people? I have learned many things. One of the things that I love the most here in Cambodia is the religion also because your country is Buddhist and in Brazil most of people are Catholic. And I'm a great fan of Buddhism. I read a lot, I study a lot about it. So your people here, you are very calm, gentle, kind. I met a lot of people who wants to help the others. So the kindness of your people, it's really amazing. And also you are very respectful to each other. I see here people respect the old people and this is very amazing. នាងខ្ញុំចង់ផ្ដោតទៅលើទី1ថាទំនៀមទម្លាប់ការរាក់ទាក់ការញញឹមស្រស់ស្អាតរបស់ប្រជាពលរដ្ឋខ្មែរធ្វើនាងខ្ញុំមានចំណាប់អារម្មណ៍ខ្ពស់ជាទីបំផុតហើយចូលចិត្តប្រទេសនេះជាទីបំផុតជាពិសេសទៅទៀតការចេះអនុគ្រោះគ្នាចេះគោរពគ្នាស្រឡាញ់គ្នាទៅវិញទៅមកអ្វីទាំងអស់នេះហើយដែលធ្វើនាងខ្ញុំមានចំណាប់អារម្មណ៍ហើយរំភើបជាទីបំផុតចំពោះប្រជាពលរដ្ឋខ្មែរ And also what I think that is really interesting is the millenary culture they keep until nowadays. And I love the Cambodian dancing. It's really nice. I have been practicing on that. So it's very, I used to say to Ratanak when I came back to Brazil last year, when I feel stressed or something, I put some Cambodian songs on and I dance by myself in Brazil, because you need to be very calm and relaxed and it makes me feel better. Yes, it is great. មួយទៀតខ្ញុំចង់ជម្រាបដែរថាដោយសារថាប្រទេសនេះកាន់ពុទ្ធសាសនានៅប្រទេសខ្ញុំកាន់កាតូលិកតែខ្ញុំមានជំនឿជឿជាក់លើពុទ្ធសាសនាដូចគ្នាអានេះមកពី phrase ខាងមុនណាហើយម្យ៉ាងទៀតនៅពេលថ្មីនេះទៀតខ្ញុំបានរៀនចេះរៀនរំវងខ្មែរណាដែលជាក្បាច់ប្រពៃណីខ្មែរខ្ញុំខំប្រឹងរៀនណា
ដើម្បីចេះឲ្យខ្ញុំចូលចិត្តរំវងខ្មែរ បាទខ្ញុំឃើញឈុតមួយនៅខេត្តសៀមរាបនោះបាទកញ្ញាស្លៀកពាក់ជាកញ្ញាកម្ពុជាតែម្ដងនៅបង្ហាញបន្ទរូបទៅតាមសម្លៀកបំពាក់កញ្ញាចាប់អារម្មណ៍ទេទៅលើសម្លៀកបំពាក់វិញម្ដងបាទ What about the fashion? We have seen you take photo in Siem Reap with a Khmer costume. Yeah. How do you like it? It's amazing because I was almost feeling like a real Cambodian. So it's really amazing because it's like really experiencing your culture because as it's very different from Brazil. Your costume, it's really amazing. And, you know, and so for me, it's a pleasure to really experience your culture and feel like a real Cambodian. សម្លៀកបំពាក់ខ្មែរមានភាពអស្ចារ្យច្រើនជាទីបំផុតហើយមានលក្ខណៈពិសេសច្រើនជាទីបំផុតវាខុសពីសម្លៀកបំពាក់នៅក្នុងប្រទេសខ្ញុំអញ្ចឹងហើយខ្ញុំចូលចិត្តណាស់ខ្ញុំស្រឡាញ់ជាទីបំផុតមានចំណាប់អារម្មណ៍ណាស់នៅក្នុងសម្លៀកបំពាក់របស់ប្រជាពលរដ្ឋខ្មែរ And also taking pictures with your traditional costume, it makes me share to the world because I post in my social media the costume, the traditional costume. And so I can share to the world more of your culture and also the Cambodian woman, you know, the beauty of the Cambodian woman. So it's amazing for me to show the world a little bit more about the woman here in Cambodia. វាមានករណីពិសេសទៅទៀតថាស្ត្រីរបស់ប្រជាពលរដ្ឋខ្មែរមានភាពស្អាតបាតស្រស់ស្អាតជាទីបំផុតហើយខ្ញុំក៏បានបង្ហោះរូបភាពទាំងអស់នេះហើយជាពិសេសសម្លៀកបំពាក់របស់នៅពេលដែលខ្ញុំស្លៀកពាក់ជាទំនៀមទម្លាប់ប្រពៃណីជាតិខ្មែរខ្ញុំក៏បានបង្ហោះរូបនេះទៅលើពិភពលោកទាំងមូលដើម្បីឲ្យគេបានឃើញថាអរិយធម៌វប្បធម៌ប្រពៃណីជាតិរបស់ខ្មែរកំពុងតែមានភាពរីកចម្រើនខ្ពស់ជាទីបំផុតដើម្បីឲ្យពិភពលោកបានឃើញបាទតាមការសង្កេតរបស់ខ្ញុំផ្ទាល់ខ្ញុំឃើញកញ្ញាស្លៀកបំពាក់ដូចជាហូលប្រមួងជាតិមួយនេះមើលទៅសម្រស់រឹតតែរំលេចឡើងស្រស់ស្អាតមែនទែនបាទ You know, when you wear the Cambodian traditional costume, it reflects your beautifulness and your grace looks so beautiful. I really appreciate it, and I feel very honored to wear your traditional costume. For me, it's amazing because also one of the main goals in Miss Global is to promote female empowerment. So why not showing the world the power and the beauty of the female Cambodia? បាទខ្ញុំម្ដងទៀតខ្ញុំមានមោទនភាពជាទីបំផុតនៅក្នុងការស្លៀកពាក់នៅសម្លៀកបំពាក់ជាតិខ្មែរហើយម្យ៉ាងទៀតគោលបំណងធំរបស់ស្ថាប័នបវរកញ្ញាពិភពលោកក៏ជួយជំរុញនិងលើកស្ទួយស្ត្រីភេទទូទាំងពិភពលោកអញ្ចឹងហើយបានខ្ញុំហេតុអីបានខ្ញុំជាបវរកញ្ញាពិភពលោកគួរតែរំលេចនៅអ្វីៗទាំងអស់នេះនៅភាពស្អាតបាតរបស់ប្រជាពលរដ្ឋខ្មែរនៅសម្លៀកបំពាក់និងអរិយធម៌វប្បធម៌ខ្មែរទៅលើពិភពលោកទាំងមូលចា៎ បាទសូមអរគុណត្រឡប់មកកិច្ចការមនុស្សធម៌នេះវិញម្ដងកញ្ញាដោយសារតែការពីមុនចូលឆ្នាំក៏ដូចជាកំឡុងពេលហ្នឹងកញ្ញាក៏ជួបជាមួយកុមារកំព្រានៅឯស្ទឹងមានជ័យដែលជាទីកន្លែងចាក់សម្រាមកញ្ញាឃើញសារនភាពនោះបែបណាហើយកញ្ញាអាចរៀបរាប់បានទេដើម្បីបង្ហាញជូនដល់ពិភពលោកនេះបាទ In your own opinion, we have seen you went to PIO, which is the dumpster center, orphanage center in Stung Min Chai. What is your opinion on that front? What kind of message you want to bring to the world to know about? From the PIO? Yes. PIO was one of the institutions that we also visit last year, so I went there for the second time. For me, it's an amazing organization because they provide to the kids. They take most of the kids were abandoned on the trash. They were living in the trash, in the garbage, and they rescue these kids from there, and they provide food, also a house, a place for them to live, and mainly education. You know, so they provide education since they are kids until they grow up, so they can live by themselves and also have a job. So what I think is the most important is to provide the kids and everyone education, because I believe that education is the main thing that can provide them a better life. ខ្ញុំសូមជម្រាបដែរថាការទៅជួបកុមារនៅឯកន្លែងរើសសម្រាមនេះជាលើកទី2ហើយដែលខ្ញុំបានចូលរួមនៅទីនោះហើយនៅទីនោះក៏អង្គការនោះសំខាន់បំផុតគឺគាត់យកនៅកុមារដែលគ្មានកន្លែងស្នាក់នៅ
មកឲ្យមានកន្លែងស្នាក់នៅឲ្យមានបាយញ៉ាំហើយជាពិសេសទៅទៀតគឺឲ្យគាត់មានការសិក្សារៀនសូត្រត្រឹមត្រូវអញ្ចឹងហើយថាកន្លែងហ្នឹងវាមានកន្លែងពិសេសជាទីបំផុតសម្រាប់ជួយដល់កុមារទាំងប្រុសទាំងស្រីនៅក្នុងប្រជាណាចក្រកម្ពុជាដូច្នេះខ្ញុំសូមជម្រាបថាវាជាកិច្ចការមួយដែលសំខាន់ណាស់នៅក្នុង PIO ដែលជាកន្លែងមួយដែលជួយទៅដល់កុមារនឹងនេះបណ្ដុះបណ្ដាលខ្ញុំមានជំនឿជឿជាក់ថាកន្លែងបណ្ដុះបណ្ដាលផ្នែកខាងសិក្សាទៅការដល់កុមារនេះសម្រាប់អនាគតរបស់គាត់ជារឿងករណីសំខាន់ជាទីបំផុតបាទ And it was also interesting because when we went there to do the charity work, we also distributed food and water for the kids. And they were celebrating the 60th anniversary. Yes. So, you know, there was a lot of happiness there. And also we made I work with the kids to promote environment. So we were taking some garbage from the streets. So it's really important for us to give the example for the kids to preserve our environment. បាទខ្ញុំសូមជម្រាបដែរថានៅទីនោះយើងបានចូលរួមនៅក្នុងករណីពិសេសមួយដែរគឺរើសសម្រាមថែរក្សាបរិស្ថានវាមិនមែនជារឿងថារាជាណាចក្រកម្ពុជាមួយទេនៅលើលោកនេះតាមក៏ពិតទៅសម្រាមនៅណាក៏មានដែរគាត់តែតិចហើយយ៉ាងច្រើនប៉ុន្តែជាករណីពិសេសណាស់ដែលយើងបានចូលរួមនៅក្នុងករណីរើសសម្រាមនៅកន្លែង PIO បាទសូមអរគុណបាទរឿងបរិស្ថានជារឿងមួយសំខាន់ដែលយើងអាចមើលរំលងបានហើយសង្កេតមើលឃើញថាកញ្ញាក៏រួមចំណែកក្នុងការជួយសម្អាតថែរក្សាក៏ដូចជាបញ្ជ្រាបទៅលើវិស័យនេះបាទជាទស្សនៈផ្ទាល់របស់កញ្ញាត្រឡប់ទៅក្រោយបន្តិចរឿងបញ្ហាចូលឆ្នាំមិនទាន់ផុតចំហាយហើយមកទល់ថ្ងៃនេះមិនទាន់បញ្ចប់នៅឡើយទេបាទកញ្ញាចាប់អារម្មណ៍វិធីក្នុងចំណោមលបែងលបាំប្រជាប្រិយរួមក្នុងប្រមាណ3ថ្ងៃជួបគ្នាខ្ញុំសង្កេតមើលឃើញកញ្ញារំក៏ស្រស់ស្អាតនៅពេលដែលសង្ក្រាន្តបានរបស់នោះបាទ I want to go back a little bit because Cambodia is still in the mode of celebrating Cambodian New Year. You know, what are the things that you see you like most in terms of traditional game, in terms of entertainment, in terms of traditional dance? We know that you have learned how to dance some Rombong's Khmer song. What is it that you like most? In the Cambodian New Yeah, Year? you notice most. What I notice more is because in Brazil we don't do that on New Year, but the most amazing thing here was people throwing water everywhere because it was really funny because I saw not only kids but also adults doing there. But on the other hand, it wasn't so good because they were wasting a lot of water. So when it comes to environment, it's not that good. But it's amazing to see the people happy. It doesn't matter the age. Everybody was happy. So I was happy for them also. And that's it. ខ្ញុំសូមជម្រាបដែរថាវាមានភាពប្លែកច្រើនខ្ញុំសូមជម្រាបថានៅទីនេះហាក់បីដូចជាមានការជះទឹកដាក់គ្នាទៅវិញទៅមកច្រើនម្យ៉ាងទៀតខ្ញុំសូមជម្រាបដែរថាខ្ញុំឃើញក្មួយក៏ដូចជាប្រជាពលរដ្ឋខ្មែរមានភាពរីករាយសប្បាយជាទីបំផុតនៅក្នុងការអបអរសាទរដល់ពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំថ្មីនេះមួយទៀតខ្ញុំសូមជម្រាបដែរថានៅប្រទេសប្រេស៊ីលខ្ញុំអត់ដែលឃើញភាពសកម្មភាពទាំងអស់នោះទេអញ្ចឹងហើយបានថានៅទីនេះវាមានការប្លែកច្រើនចំពោះខ្ញុំបាទឥឡូវនេះមិញជាតិកន្លះម៉ោងយើងជជែកគ្នាជុំវិញតែនៅក្នុងព្រះរាជាណាចក្រកម្ពុជាឥឡូវត្រឡប់ទៅក្រៅបន្តិចគឺទៅស្រុកកំណើតរបស់កញ្ញាបាបារ៉ាផ្ទាល់តែម្ដងនៅប្រេស៊ីលឯនោះពិសេសនៅក្នុងទីក្រុងវីណៃសឬថាល្បីសម្បើមដែរបាទអញ្ចឹងនៅពេលដែលចូលឆ្នាំឆ្លងឆ្នាំថ្មីម្ដងគេប្រារព្ធពិធីដែលសំខាន់ដែលកញ្ញាអាចជម្រាបដល់ប្រជាពលរដ្ឋកម្ពុជាបានជ្រាប Let us go back to your country a little bit and your country and the place where you were born. How do you celebrate New Year's? What different from here and Brazil? Okay. In Brazil, we celebrate just the common New Year when it becomes to 2017 to 2018. So it takes just one day or one night. So at midnight, in the last day of 2017, we stay together with the family. We prepare a special meal. So it's a time to stay with your family and also with your friends. And we also have a lot of party, dancing. We also drink a lot of champagne to celebrate New Year. But it takes just one day. So just one day. We don't have like a Khmer New Year or Chinese New Year. Like you are starting the dog year, is it right? This is the dog year. Yes, and we don't have that in Brazil. So it's amazing to learn more about other cultures
because I'm in the other side of the world. It's totally different from Brazil, and I believe that everyone should experience this. ខ្ញុំសូមជម្រាបវិញដែរថានៅក្នុងប្រទេសប្រេស៊ីលយើងអបអរសាទរដល់ឆ្នាំថ្មីតែមួយថ្ងៃទេខុសគ្នាពីនៅប្រទេសកម្ពុជាហើយជាពិសេសទៅទៀតភាគច្រើនគឺយើងរៀបចំម្ហូបអាហារឧបភោគបរិភោគជាក្រុមគ្រួសារហើយម៉ោង12យប់នៅពេលដែលផុតពីឆ្នាំចាស់ចូលឆ្នាំថ្មីគឺយើងញ៉ាំឆាំផេញ៉ាំអីហើយយើងអបអរសាទរដល់ទេវតាឆ្នាំថ្មីរបៀបជាស្តង់ដារអន្តរជាតិមួយមិនខុសប្លែកពីគ្នានៅសហរដ្ឋអាមេរិកឬក៏ប្រទេសដទៃទៀតទេបាទសរុបមកឃើញថាចរន្តនៃតម្រង់នៃវប្បធម៌នៃជាតិសាសន៍មួយមានការប្រព្រឹត្តខុសៗគ្នាប៉ុន្តែទោះបីយ៉ាងណាក៏ដោយសោះក្នុងគោលដៅដើម្បីបង្ហាញនៅអំណរសាទរនៃឆ្នាំថ្មីក៏ដូចជាទៅតាមនិយមរបស់សាសនារៀងខ្លួនតេតិនទៅលើរឿងនឹងតែម្ដងបាទកញ្ញាបាបារ៉ាកញ្ញាមានអ្វីដែលចង់ប្រាប់ពិភពលោកអំពីសក្តានុពលពីកម្ពុជានេះវិញម្ដងបាទទៅកាន់ពិភពលោកបាទ What is the foremost potential thing that you want to tell the whole world about the kingdom of Cambodia? Because we want to go back there a little bit. Okay? What I wanted to share with the world is the kingdom of Cambodia is amazing. The history, mainly the history you have here, is a millenary culture. And you know what I always say when I came back to Brazil is that your people is really nice, amazing, and they will receive anyone who comes here very, very well. And you know, it's a unique experience because what you find here in Cambodia you don't find anywhere else. You know, your history, your people, your amazing temples, it's just fantastic. So I tell everyone that Cambodia changed lives because Cambodia changed my mind. I thought I was a good person, but when I came to Cambodia, I realized that I need to learn a lot of things, you know, that I have to work hard to become better. So it's amazing. ខ្ញុំសូមជម្រាបវិញដែរថាដោយសារថាប្រជាណាចក្រកម្ពុជាមានទំនៀមទម្លាប់អរិយធម៌ប្លែកពីប្រទេសដទៃជាពិសេសទៅទៀតស្រស់ស្អាតភាពរាក់ទាក់គ្រប់យ៉ាងទាំងអស់ដែលខ្ញុំបានជួបប្រហែលថ្ងៃនេះអញ្ចឹងហើយបានខ្ញុំចង់ជម្រាបទៅពិភពលោកថាប្រជាណាចក្រកម្ពុជាមានសក្តានុពលផ្នែកខាងអរិយធម៌វប្បធម៌ដោយសារតែយើងមានទាំងប្រាង្គប្រាសាទផ្សេងហើយដែលជារបស់ដែលมันអាចកាត់ថ្លៃបាននៅលើលោកនេះអញ្ចឹងហើយខ្ញុំមានចំណាប់អារម្មណ៍ខ្ពស់ជាទីបំផុតនៅក្នុងប្រជាណាចក្រកម្ពុជាបាទសូមអរគុណបន្ទាប់ពីសង្ក្រានបានកន្លងផុតទៅនឹងបេសកកម្មរបស់កញ្ញាតើកញ្ញានឹងគ្រោងធ្វើអ្វីបន្តទៀត Do you have any other plan after you leave Cambodia? Yeah, after I leave Cambodia, I'm gonna go also to other countries here in Asia. But my main goal is to continue to keep working for charity work, to promote female empowerment, also environment issues. So my intention is before leaving Cambodia, after leaving Cambodia, I want to keep doing this job, the same work that we are doing here all over the world. So we're gonna go to other countries and do the same thing, and I hope and I expect to help so many people as we helped here in Cambodia. ខ្ញុំសូមជម្រាបដែរថាក្រោយពីការងារត្រូវចប់នៅក្នុងប្រជាណាចក្រកម្ពុជានាងខ្ញុំនឹងដើរទៅធ្វើសកម្មភាពមនុស្សធម៌ក៏ដូចគ្នានឹងផ្នែកខាងបំភ្លឺផ្នែកខាងបរិស្ថាននិងការងារផ្សេងទៀតដែលសម្រាប់មនុស្សធម៌ផងនៅលើលោកនេះប៉ុន្តែខ្ញុំសង្ឃឹមថានឹងបានជួបប្រជាពលរដ្ឋដែលស្រស់ស្អាតហើយពោពេញទៅដោយសេចក្តីញញឹមនៅក្នុងប្រជាណាចក្រកម្ពុជាដែលបានទទួលខ្ញុំយ៉ាងអស្ចារ្យទីបំផុតនៅក្នុងដំណើរមនុស្សធម៌និងទស្សនកិច្ចរបស់ខ្ញុំនៅក្នុងប្រជាណាចក្រកម្ពុជានេះចា៎បាទសូមអរគុណកញ្ញាឥឡូវសូមពេលសម្រាប់មក Pleasant បាទជួបកិច្ចសន្ទនានេះបន្តទៀតនៅវគ្គបន្ទាប់សៅបៀកដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំផែនថ្នាំពណ៌ជាតិស្បែកមុខបរោះមានស្នាមអុចខ្មៅនិងមានជាតិខ្លាញ់ច្រើនដែលបណ្ដាលឲ្យកើតមុន
សូមណែនាំហ្វូមលាងមុខក្លាសវ៉ៃតានីអេហ្វិកថ្មីជួយកម្ចាត់ស្នាមអុចខ្មៅនិងបាក់តេរីបានយ៉ាងល្អធ្វើឲ្យស្បែកមុខភ្លឺសស្រស់ថ្លារឹតតែពិសេសជាមួយហ្វូមលាងមុខក្លាស Oil Control ជួយកម្ចាត់ជាតិខ្លាញ់និងការកើតមុនធ្វើឲ្យស្បែកមុខមានសំណើមហ្វូមលាងមុខក្លាសធ្វើឲ្យបរិសុទ្ធមានទំនុកចិត្តមានភាពតាក់ទាញនិងបង្កើនមុនស្នេហ៍ក្លាសជាមុនស្នេហ៍សម្រាប់បរិសុទ្ធក្លាសក្លាសក្លាសជាមុនស្នេហ៍សម្រាប់បុរសសាកលវិទ្យាល័យបញ្ញាជាតិមានបណ្ដុះបណ្ដាលថ្នាក់បរិញ្ញាបត្ររងថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនិងមានជំនាញសំខាន់ៗដូចជានិតិសាស្ត្រព័ត៌មានវិទ្យាភាសាអង់គ្លេសគ្រប់គ្រងទីផ្សារសេដ្ឋកិច្ចអភិវឌ្ឍទេសចរគណនេយ្យនិងហិរញ្ញវត្ថុនិងធនាគារមានសាស្ត្រាចារ្យដែលមានសញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់បណ្ឌិតមានបទពិសោធន៍បង្រៀនយូរឆ្នាំសូមរួចរាល់ឡើងយកឈ្មោះចូលរៀនចាប់ពីថ្ងៃនេះអូនៗនឹងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសាកលវិទ្យាល័យបញ្ញាជាតិសមត្ថភាពបញ្ញាគុណធម៌ពេលព្រលឹមក្រោកពីដំណេកគឺជាពេលសំខាន់បំផុតសម្រាប់ផ្ដើមថ្ងៃថ្មីរបស់ខ្ញុំនិងគ្រួសារខ្ញុំដូចនេះទឹកដែលមានសារៈប្រយោជន៍សម្រាប់សុខភាពគឺជាជម្រើសល្អបំផុតសម្រាប់យើងទាំងអស់គ្នាខ្ញុំសូមណែនាំទឹកពិសាបរិសុទ្ធ Icelandic Glycol ដែលមានសារធាតុរ៉ែខ្ពស់ Alkaline កម្រិតរហូតដល់ pH 8.4 ដែលមានសារៈប្រយោជន៍ល្អបំផុតសម្រាប់សុខភាពជួយបំបត្តិភាពនឿយហត់បង្កើនអុកស៊ីសែនក្នុងឈាមធ្វើឲ្យឆ្អឹងរឹងមាំជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងជួយពង្រឹងប្រព័ន្ធការពារ Icelandic Glycol ជាជម្រើសល្អបំផុតសម្រាប់ជីវិតម្សៅបៀកដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយ ចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិ